សួស្តីបងប្អូនទាំងអស់គ្នាតើអ្នកធ្លាប់មានអារម្មណ៍បែបនេះក្នុងជីវិតដែរឬទេអ្នកនោះទៅមុខឆ្ងាយណាស់ចុះហេតុអ្វីបានជាខ្ញុំមើលទៅគួរឲ្យអាណិតបែបនេះនៅក្នុងចន្លោះនៃពិភពលោកដ៏ធំធេងនេះពេលខ្លះយើងមានអារម្មណ៍ថាខ្លួនយើងតូចទាបនិងគ្មានន័យអ្វីទាំងអស់កុលសម្ព័ន្ធបេនយ៉ាមីនដ៏តូចបានទទួលដីមរតកជាបន្ទះដីចង្អៀតមួយនៅចន្លោះកុលសម្ព័ន្ធយូដានិងអេប្រាអឹមដែលជាកុលសម្ព័ន្ធខ្លាំងបំផុតនៅអ៊ីស្រាអែលមើលពីខាងក្រៅវាហាក់ដូចជាចង្អៀតណាស់ប៉ុន្តែតាមពិតទីនេះគឺជាចំណុចយុទ្ធសាស្ត្រដ៏ល្អបំផុតដែលរួមមានទីក្រុងចំនួន25មួយរួមទាំងទីក្រុងយេរូសាឡឹមផងដែរយ៉ូស្វេ18:11-28យើងតែងតែត្អូញត្អែនិងប្រៀបធៀបជាមួយអ្នកដទៃថាហេតុអ្វីបានជាកន្លែងរបស់ខ្ញុំបែបនេះប៉ុន្តែបរិយាកាសដែលអ្នកកំពុងនៅមិនមែនជាកន្លែងដែលអ្នកត្រូវបានគេជិះជាន់នោះទេប៉ុន្តែវាគឺជាតំបន់ឯកទេស niche ផ្ទាល់ខ្លួនរបស់អ្នកនឹងជាចំណុចចាប់ផ្ដើមនៃទីតាំងដែលល្អបំផុតដែលមានតែអ្នកម្នាក់គត់ដែលអាចធ្វើបានមានរឿងជាច្រើនដែលយើងមិនអាចជ្រើសរើសបានឪពុកម្ដាយបរិយាកាសកំណើតរូបរាងទេពកោសល្យពីកំណើតជួនកាលក៏បរិយាកាសដែលបានផ្ដល់ឲ្យទាំងនេះមានអារម្មណ៍ដូចជាគុកដែលឃុំឃាំងយើងប៉ុន្តែសូម្បីតែបរិយាកាសដែលយើងមិនអាចគ្រប់គ្រងបាននោះក៏ស្ថិតនៅក្នុងផែនការដ៏ល្អិតល្អន់របស់ព្រះជាម្ចាស់ដែរទ្រង់កំពុងមើលថែជីវិតរបស់អ្នកយ៉ាងយកចិត្តទុកដាក់បំផុតសូម្បីតែភាពទន់ខ្សោយរបស់អ្នកនៅពេលដែលស្ថិតនៅក្នុងព្រះហស្ថរបស់ព្រះជាម្ចាស់វានឹងក្លាយជាបេសកកម្មដ៏វិសេសវិសាលដើម្បីផ្លាស់ប្ដូរពិភពលោកព្រះយេស៊ូវបានប្រសូតក្នុងក្រោលសត្វដ៏ទាបៗហើយទ្រង់បានសុគតនៅលើឈើឆ្កាងយ៉ាងវេទនាបំផុតដើម្បីលុះបាបរបស់ពួកយើងទាំងអស់គ្នានៅក្នុងក្រសែភ្នែកពិភពលោកកន្លែងនោះហាក់ដូចជាការបរាជ័យនិងភាពទន់ខ្សោយបំផុតប៉ុន្តែតាមពិតវាបានក្លាយជាចំណុចយុទ្ធសាស្ត្រដ៏អស្ចារ្យបំផុតដើម្បីសង្គ្រោះមនុស្សជាតិតាមរយៈការរស់ឡើងវិញពីសុគតព្រះយេស៊ូវបានបើកផ្លូវជីវិតថ្មីសម្រាប់យើងឥឡូវនេះយើងមិនចាំបាច់រស់នៅក្នុងការជាប់ឃុំឃាំងនៃជោគវាសនាដែលហៅថារបួសពីអតីតកាលបរិយាកាសឬអារម្មណ៍ខុសទៀតនោះទេបងប្អូនជាទីស្រឡាញ់ការជឿលើព្រះយេស៊ូវមានន័យថាអត្តសញ្ញាណរបស់អ្នកត្រូវបានផ្លាស់ប្ដូរថ្មីទាំងស្រុងនៅពេលដែលទំនាក់ទំនងជាមួយព្រះជាម្ចាស់ត្រូវបានស្ដារឡើងវិញយើងនឹងមិនរង្គោះរង្គើដោយការប្រៀបធៀបជាមួយអ្នកដទៃឡើយព្រះជាម្ចាស់ស្រឡាញ់អ្នកដូចដែលអ្នកមានហើយទ្រង់ចង់ប្រើប្រាស់ខ្លួនអ្នកនៅពេលនេះជាចំណុចយុទ្ធសាស្ត្ររបស់ទ្រង់នៅពេលអ្នកទទួលយកសេចក្តីស្រឡាញ់របស់ព្រះយេស៊ូវអ្នកនឹងក្លាយជាអត្តភាពថ្មីដែលអាចរក្សាទីតាំងរបស់ខ្លួនយ៉ាងរឹងមាំនៅក្នុងពិភពលោកដ៏សាហាវនេះកុំបណ្ដោយឲ្យជោគវាសនាអូសទាញអ្នកឡើយចូលឈានចេញពីភក់ជ្រាំនៃការប្រៀបធៀបខ្ញុំសង្ឃឹមយ៉ាងមុតមាំថាអ្នកនឹងចាប់ផ្ដើមជីវិតនៃជ័យជំនះជាមួយព្រះយេស៊ូវគ្រីស្ទនៅក្នុងទីតាំងដ៏វិសេសវិសាលដែលព្រះជាម្ចាស់បានរៀបចំសម្រាប់អ្នក